សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណុចផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយថ្ងៃនេះ Channel យើងខ្ញុំបានតម្រង់ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាស្អែកដល់ហើយបងប្អូនមិនបានចូលរួមពិតជាស្ដាយការសម្ដែងល្ខោនខោនល្អអស្ចារ្យឈុតធំ20ចា280នាក់នៅទីលានជលដំរីទឹកដីអង្គរខេត្តសៀមរាបចាដើម្បីអង្កាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងការសម្ដែងល្ខោនខោលដល់ខ្នាតធំមានចំនួនអ្នកសម្ដែងរហូតដល់ទៅ280នាក់នៅទីលានជលដំរីទឹកដីអង្គរសៀមរាបនោះសូមប្រជាមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអន្តរបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រជាមិត្តចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងមិនគេបង្អស់ផងដែរពី Channel យើងខ្ញុំចា៎កាលពីម្សិលមិញនេះមានថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2019បើយោងតាមករណី Facebook យុវជនលខោនខោលកម្ពុជាបានជូនដំណឹងនៅព្រឹត្តិការណ៍ដ៏មហាអស្ចារ្យមួយគឺការសម្ដែងល្ខោនខោលខ្នាតធំនៅទីលានជលដំរីទឹកដីអង្គរសៀមរាបដើម្បីអបអរថ្ងៃគម្រប់ខួប1ឆ្នាំនៃការដាក់បញ្ចូលល្ខោនខោលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអរូបីនៃមនុស្សជាតិ Facebook ខាងលើនេះក៏បានបញ្ជាក់បន្ថែមទៀតថាសូមចូលរួមទស្សនាឲ្យបានច្រើនកកករាត្រីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019នៅចាព្រះលានជលដំរីទឹកដីអង្គរសៀមរាបសូមអញ្ជើញក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលបានរៀបចំព្រឹត្តិការណ៍នេះឲ្យកើតឡើងបានជាប្រវត្តិសាស្ត្ររាត្រីនៃការចងចាំល្ខោនខោលឈុតធំ280នាក់តោះដល់ពេលដែលពួកយើងចូលរួមសារព័ត៌មានបន្តដើម្បីឲ្យមិត្តភ័ក្តិបងប្អូនបានដឹងផងដែរចូលរួមជ្រុំជ្រែងភាពថ្កុំថ្កើងនៃវប្បធម៌ខ្មែរយើងចា៎ចា៎ដូច្នេះតបព័ត៌មានតកតងទៅនឹងរឿងរ៉ាវក៏ដូចជាព័ត៌មានការសម្ដែងល្ខោនខោលខ្នាតធំចា៎ចំនួន280នាក់នៅទីលានជលដំរីទឹកដីអង្គរសៀមរាបគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា